ុំពុទ្ធគ្នាស្វាគមន៍មកកាត់របៀបភាសាអូខេថ្ងៃនេះខ្ញុំមកនិយាយពីរបៀបសាងអលោកបើសិនជាអលោកនេះអ្នកគ្នាសាងឬក៏អលោកនេះអ្នកគ្នាខ្លាំងមែនទែនកាចមែនទែនអ្នកគ្នាគូធ្វើម៉េចបើសិនជាអលោកនេះអ្នកគ្នាកាចអ្នកគ្នាអាចចង់ខ្សែជាប់ជើងវាខ្លីបន្តិចដើម្បីយកមកឲ្យយើងអែលវាចឹងរងថ្ងៃណាបើវាផ្អើក៏ផ្អើទៅបើយើងចង់ខ្សែខ្លីបន្តិចមកហើយដើម្បីយើងស្រួលកាន់ដើម្បីវាហើរបានថ្ងៃវាហើរនៅចិត្តយើងហើយវាហើរទៅយើងរើសវាដាក់វិញមកលើបកងវិញមកនឹងហើយអ្នកគ្នាហើយបើសិនជាវាខាបើសិនជាវាផ្លែនឹងហើយយើងយកអាដបទឹកដាក់បាញ់ដូចចេញដូចទឹកអប់ណាយើងមកបាញ់ទឹកទៅលើពីលើរោមវាឆាអស់យើងយកទៅដាក់ហ្នឹងហើយហាត់ឈួតយើងយកមកដាក់ប្រឡប់វិញមកហើយយើងកសាលេងវាមួយថ្ងៃយើងលេងវាពីរដងអីទៅហើយយើងថាពេលចឹងមួយវាទៅវានឹងស្អាងពីនឹងញ៉ាំស្អាងរបស់យើងលេងឲ្យយើងអីចឹងណាហ្នឹងហើយហើយនេះលោកមកខ្ញុំវាសាងហើយក៏តែខ្ញុំចង់ខ្សែវែងណាស់ដោយសារតែវាអត់អីទេអានេះហ៎ពួកអីអានេះអញ្ញំស្មានគេបាត់ទៅហើយប្រាដាហ្នឹងហើយអ្នកនេះវាសាងលោកមានតែប៉ុណ្្នឹងអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់ឲ្យលោកយើងញ៉ាប់ខាងញ៉ាប់អីអញ្ចឹងណាអាពួកនេះអាពួកពូធំអ្នកនរគ្នាមានពូខ្លះខុសគ្នាពូទូចពូធំខុសគ្នាហើយសម្បល់វាក៏ខុសគ្នាដែរអ្នកនរគ្នាសម្បល់ខុសគ្នាបើពូសម្បល់ចេះញ៉ាប់ស្រួលអីអញ្ចឹងស្រួលឲ្យសាងហើយធ្វើវាញ៉ាប់ខាងញ៉ាប់អីអញ្ចឹងហើយនេះដល់វីដេអូនឹងក៏មានតែប៉ុណ្ណឹងអ្នកនរគ្នាហើយក៏អរគុណច្រើនមែនទែនសម្រាប់អ្នកដែលបានជួយជាវឆានែលរបស់ខ្ញុំអត់ទៅជួយចុច subscribe ហើយដាក់ទៅបណ្ដឹងណាសូមអរគុណខ្លាំងមែនទែនហើយខ្ញុំក៏មានតែប៉ុណ្ណឹងអ្នកនរគ្នាបើសិនជាអ្នកនរគ្នាត្រូវការទិញកូនព្រាបឬទិញសัตว์អីសัตว์អីអ្នកនរគ្នា comment មែននៅក្រោមវីដេអូហើយឬក៏ link Facebook page របស់ខ្ញុំ Facebook page ហ្នឹងឈ្មោះអរិយជនសាស្ត្រហើយអ្នកនរគ្នាចុចទៅ link ហ្នឹងទៅគឺវាទៅហើយទីណែអ្នកគ្នាអាចឆានទៅបានឆានមកអីបានហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងអ្នកគ្នាសូមអរនិយាយដដែលច្រើនដងពេកអ្នកគ្នាអញ្ចឹងបាយបាយជួបគ្នាទៅវីដេអូក្រោយអរគុណច្រើនខាងមែនទែនប្រា